ជំរាបសួរអស់លោកអ្នកបងប្អូនអ្នកកំពុងតែទស្សនាវីដេអូនេះទាំងអស់គ្នា ខ្ញុំឈ្មោះញយកបុប្ផាឬក៏រ៉ូម៉ា ខ្ញុំមានអាយុ23ឆ្នាំ ខ្ញុំជាបុគ្គលិកនៅក្នុងក្រុមជំនួយជីវិតថ្មី ផ្នែក Sound Engineer and Production នៅក្នុងវីដេអូនេះខ្ញុំនឹងចែកចាយអំពីទីបន្ទាន់និងកិច្ចការអស្ចារ្យដែលប្រជាម្ចាស់បានធ្វើនៅក្នុងជីវិតរបស់ខ្ញុំមុនពេលដែលខ្ញុំឮឬក៏ទទួលជឿលើព្រះយេស៊ូវគ្រីស្ទខ្ញុំជាក្មេងស្រីម្នាក់ដែលបាក់ទឹកចិត្តច្រើនខ្ញុំជាក្មេងស្រីម្នាក់ដែលងាយនឹងរងការដែលប៉ះពាល់ជាពិសេសនៅពេលដែលគេនិយាយពាក្យអវិជ្ជមានឬក៏ខ្ញុំងាយនឹងទទួលយកពាក្យអវិជ្ជមានដែលគេបិទនៅលើជីវិតរបស់ខ្ញុំក្មេងបែបនេះបែបនេះបែបនេះជាពិសេសខ្ញុំអត់ស្គាល់ក្តីស្រឡាញ់ឪពុករបៀបម៉េចហើយមួយទៀតខ្ញុំអត់ដឹងថាអនាគតរបស់ខ្ញុំនឹងទៅជាយ៉ាងណាដោយសារតែស្ថានភាពដែលកើតឡើងក្នុងជីវិតរបស់ខ្ញុំផ្ទាល់ធ្វើឲ្យខ្ញុំអត់ឃើញអនាគតរបស់ខ្លួនឯងងឹតដូចយប់ចឹងនៅថ្ងៃមួយមានមនុស្សម្នាក់បានជួយមកកាន់ចិត្តរបស់ខ្ញុំហើយគេប្រាប់ខ្ញុំថាព្រះយេស៊ូវស្រឡាញ់ខ្ញុំព្រះយេស៊ូវមានអនាគតល្អសម្រាប់ខ្ញុំស្របពេលនោះខ្ញុំបានងើយទៅលើមេឃហើយខ្ញុំសួរថាតើនៅលើលោកនេះពិតជាមានព្រះពិតមែនដែរអត់តើនៅលើលោកនេះពិតជាអាចមានព្រះដែលពិតប្រាកដដែលអាចនាំខ្ញុំចេញពីស្ថានភាពដ៏អាក្រក់របស់ខ្ញុំបានអត់ពិតប្រាកដណាស់គឺមានព្រះពិតមែនគឺព្រះយេស៊ូវគ្រីស្ទនៅថ្ងៃដែលខ្ញុំចាប់ដើមស្គាល់អំពីព្រះអង្គនៅថ្ងៃនោះខ្ញុំចាប់ដើមឃើញជីវិតរបស់ខ្ញុំទទួលបានការស្ដារឡើងវិញខ្ញុំចាប់ដើមទទួលក្តីស្រឡាញ់ឪពុកពិតប្រាកដខ្ញុំចាប់ដើមមានបទពិសោធន៍ល្អជាមួយព្រះអង្គខ្ញុំចាប់ដើមឃើញពីគុណតម្លៃក្នុងជីវិតរបស់ខ្ញុំខ្ញុំចាប់ដើមឃើញពីជោគវាសនារបស់ខ្ញុំថ្មីជាមួយព្រះអង្គជាជោគវាសនាដែលរុងរឿងដែលខ្ញុំគិតខ្ញុំមានសន្តិភាពខ្ញុំចាប់ដើមឃើញជីវិតដែលបាក់បែកជីវិតដែលងាយអស់សង្ឃឹមរបស់ខ្ញុំចាប់ដើមល្អប្រសើរខ្ញុំចាប់ដើមមានសង្ឃឹមនៅក្នុងព្រះអង្គហើយខ្ញុំចាប់ដើមឃើញថាព្រះអង្គអាចឲ្យខ្ញុំធ្វើកិច្ចការអស្ចារ្យតាមរយៈព្រះអង្គបានគ្រាន់តែទុកចិត្តព្រះអង្គជារៀងរាល់ថ្ងៃខ្ញុំចាប់ដើមអភិវឌ្ឍសមត្ថភាពរបស់ខ្ញុំខ្ញុំចាប់ដើមមានឱកាសដើម្បីប្រើប្រាស់អំណោយទានរបស់ខ្ញុំដោយសារនៅពេលខ្ញុំស្គាល់ព្រះអង្គខ្ញុំចាប់ដើមស្គាល់អំណោយទានរបស់ខ្ញុំខ្ញុំស្គាល់គោលដៅរបស់ខ្ញុំសប្តាហ៍នេះខ្ញុំជាបុគ្គលិកនៅក្នុងក្រុមតន្ត្រីជីវិតហើយផ្នែក Media ហើយក៏ជា Sound Engineer ដែរត្រឡប់ថយក្រោយវិញខ្ញុំឃើញជីវិតរបស់ខ្ញុំផ្លាស់ពីក្មេងស្រីម្នាក់ដែលអស់សង្ឃឹមជាក្មេងស្រីម្នាក់ដែរអត់ដឹងថាគោលដៅជីវិតទៅជាយ៉ាងណាអត់ស្គាល់ខ្លួនឯងជានរណាអត់ស្គាល់អ្វីទៅថាពាក្យថាឪពុកប្រាប់ថាអាចធ្វើបានប៉ុន្តែខ្ញុំចាប់ដើមលឺព្រះយេស៊ូវប្រាប់ខ្ញុំថាកូនធ្វើបានកូនធ្វើបានកូនធ្វើបានដោយសារអីព្រះអង្គធ្វើការនឹងជាមួយខ្ញុំខ្ញុំចាប់ដើមឃើញកិច្ចការល្អដែលព្រះអង្គធ្វើដាក់ក្នុងជីវិតរបស់ខ្ញុំតាមរយៈមនុស្សផ្សេងៗដែលចូលមកកាន់ជីវិតរបស់ខ្ញុំពួកគេបានជួយខ្ញុំជួយជ្រោមជ្រែងខ្ញុំរហូតដល់ខ្ញុំមានឱកាសហោះទៅបណ្ដាប្រទេសផ្សេងទៀតរៀនអំពីអ្វីថ្មីថែមទៀតទាំងដែលខ្ញុំគិតថាខ្ញុំមិនអាចធ្វើវាបានទេលើសពួកអីកិច្ចការទាំងអស់ហ្នឹងលើសពីសមត្ថភាពរបស់ខ្ញុំលើសអំពីការគិតរបស់ខ្ញុំតែទៀតប៉ុន្តែព្រះអង្គជាព្រះដែលអាចធ្វើបានអេមែនអស់លោកអ្នកបងប្អូនកំពុងទស្សនាវីដេអូនេះឥឡូវនេះប្រហែលជាមានអារម្មណ៍ថាអស់សង្ឃឹមឥឡូវនេះមានអារម្មណ៍ថាបាក់ទឹកចិត្តឥឡូវនេះមានអារម្មណ៍ថាជីវិតអត់មានគោលដៅឬក៏កំពុងតែជាប់គាំងនៅក្នុងស្ថានភាពអ្វីមួយខ្ញុំសូមលើកទឹកចិត្តដល់អ្នកបងប្អូនទាំងអស់គ្នាថាអញ្ចឹងព្រះយេស៊ូវស្រឡាញ់លោកអ្នកបងប្អូនព្រះអង្គអត់ដែរប្រែប្រួលនោះឡើយព្រះអង្គមានគម្រោងការល្អមែនសម្រាប់លោកអ្នកបងប្អូនព្រះអង្គសន្យាយ៉ាងម៉េចព្រះអង្គនឹងធ្វើយ៉ាងនោះព្រះអង្គនឹងឲ្យព្រះបន្ទូលសម្រាប់ព្រះអង្គបានសម្រេចមានន័យថាព្រះអង្គសន្យាថាព្រះអង្គនឹងឲ្យយើងមានអនាគតល្អព្រះអង្គនឹងប្រទានឲ្យយើងហើយព្រះអង្គនឹងធ្វើវាឲ្យកើតឡើងក្នុងជីវិតរបស់យើងពិតប្រាកដមែនហើយអ្វីដែលខ្ញុំបាននិយាយរៀបរាប់មកពីដំណាក់ការនៅខាងលើនេះមិនមែនខ្ញុំអួតនៅឡើយប៉ុន្តែខ្ញុំចង់ប្រាប់លោកអ្នកថាព្រះអង្គពិតជាព្រះពិតប្រាកដមែនព្រះអង្គស្រឡាញ់ខ្ញុំមែនហើយខ្ញុំជឿថាតាមរយៈបទពិសោធន៍ក្នុងជីវិតរបស់ខ្ញុំអ្វីដែលព្រះអង្គបានធ្វើលើជីវិតក្នុងជីវិតរបស់ខ្ញុំព្រះអង្គក៏អាចធ្វើដូចគ្នាក្នុងជីវិតលោកអ្នកបងប្អូនទាំងអស់គ្នាដែរខ្ញុំសង្ឃឹមថាវីដេអូមួយនេះនឹងលើកទឹកចិត្តលោកអ្នកបងប្អូននៅក្នុងជ្រុងណាមួយនៃជីវិតរបស់លោកអ្នកបងប្អូនព្រះយេស៊ូវស្រឡាញ់អ្នក Bye.